ម៉ែអ៊ីអ៊ីដាក់ទឹកសណ្ដែកមួយសិនបងប្អូនអើយ មុននឹងចូលធ្វើម្ហូប ចិត្តដល់ម៉ោងប្តីចេញពីធ្វើការរាល់ថ្ងៃនឹងនិយាយពីថា អូយ ពិបាករហនឹកតែរឿងប្តីម្ហូបប្តីនឹងឯងគេបានប្តីចិន ប្តីគេចេះធ្វើម្ហូប ធ្វើចុងភៅគេស្រួលខ្លួន ប្តីឯងនេះអត់ចេះធ្វើម្ហូបអីទេបងប្អូន ចេះតែជួយលាងចានអីមួយមុខនឹងឯង។ និយាយថារឿងធ្វើម្ហូបមួយឲ្យហ៊ានតែឲ្យគាត់ចូលធ្វើម្ហូបនឹង ដឹងតែហូបអត់កើតហ្មងហើយ។ ងារនឹងដែរគឺនៅតែពីរអ្នកប្តីប្រពន្ធទៀតហើយបងប្អូនអើយ។ ម៉ែក្មេកខ្ញុំនាំអូនអ៊ីទៅលេងផ្ទះបងថ្លៃខ្ញុំ ដោយសារគាត់ត្រូវត្រៀបចំកម្មវិធី ត្រូវចិត្តដល់ឡើងផ្ទះដឹងអីចឹងណា ហើយគាត់ត្រូវឡើងផ្ទះថ្មីឡើងអីចឹងទៅ ម៉ែក្មេកខ្ញុំគាត់ចេះទៅជួយរៀបចំផ្ទះឲ្យហើយចឹងណា។ អូ និយាយពីថាខ្ញុំនេះខួរក្បាល និយាយថាភ្លេចរៀបចំម្ហូបអាហារអស់ហើយហ្នឹង ភ្លេចទិញតៅហ៊ូបងប្អូន ន័យថាធ្វើទឹកស៊ុបតៅហ៊ូពងមាន់ហើយនឹងននងណូ ពេលអញ្ចឹងទៅក៏ចុះមកក្រោម ចុះមកក្រោមភ្លេចយកឆាត់មកទៀត។ និយាយថាភ្លៀងបងប្អូនអើយ មួយថ្ងៃទៅល្ងាចអត់មានចុះទៅណារួចទេ ហើយចេះផ្សារទំនើបនៅក្រោមផ្ទះ ពេលអញ្ចឹងទៅយើងចុះទៅមួយផ្លែតមក មកដើរកលេចមើលនៅសិតផ្លែឈើ ខ្ញុំកលេចមើលឃើញទឹកខ្ទឹម ហើយដើរទៅរកមើលតៅហ៊ូបងប្អូនអើយ។ និយាយទៅតៅហ៊ូនៅនេះសបោមែនតែន យើងចង់ទិញស្មានណាក៏មានដែរ ហើយខ្ញុំទិញយកតែពីរដុំទេ អាតៅហ៊ូគេហៅតៅហ៊ូពងមាន់ណោះ ដូររសជាតិឲ្យប្តីម្ដងបងប្អូនអើយ អាណិតគាត់ដែរ អាណិតគាត់ចូលចិត្តទឹកស៊ុបប៉េងប៉ោះពងមាន់ហ្នឹង ធ្វើតែទឹកស៊ុបប៉េងប៉ោះពងមាន់ហ្នឹង ដល់សារហ្នឹងធ្វើទឹកស៊ុបហ៊ូននងហើយនឹងពងមាន់ម្ដង។ និយាយទៅរៀងឆ្ងាញ់ដែរបងប្អូន ទឹកស៊ុបមួយមុខហ្នឹងរសជាតិវាល្មមគួរសមដែរ ខ្ញុំចូលចិត្តហត់ដែរហ្នឹងបងប្អូន។ ប្តីខ្ញុំឲ្យតែធ្វើទឹកស៊ុបអញ្ចឹងអីហត់អស់ពីចានថ្ងៃ ឲ្យតែម៉ែក្មេកអត់នៅផ្ទះ ដឹងតែខ្ញុំអបសុកហ្មងបងប្អូនអើយ។ អាភ្លៀងចេញទៅណាអត់រួច ហើយនឹងនៅផ្ទះម្នាក់ឯងទៀតណា ចាំប្តីចេញពីធ្វើការមើលម៉ោងគៀកដល់ម៉ោងជាងទៅចូលធ្វើម្ហូបទៅ បានអត់សូវអបសុកអីហ្មងណា។ មួយខ្ញុំពេល stress ឬក៏ពេលអបសុកអីអញ្ចឹង ចូលចិត្តរនឹកមុខម្ហូបទៅ ឬក៏ចូលចក្រានធ្វើម្ហូបអីទៅ អាហ្នឹងឡើងសូវអីឆាឈួរ ខ្ញុំឆាតាពាំងក្រៀមនឹងជាមួយនឹងសាច់ជ្រូក ហើយនឹងធ្វើទឹកស៊ុបននងមួយមុខ ហើយនឹងឆាសាឡាត់មួយមុខទៀត។ និយាយទៅធ្វើឆាឈួរឆាឈួរទៅមួយផ្លេតគឺហើយអស់ហើយ។ ម្ហូបចិនលឿនលឿនមែនតើបងប្អូនអើយ ខ្ញុំអត់បានធ្វើម្ហូបខ្មែរទេណា មួយភ្លៀងរយចេញទៅណារួចទេបងប្អូនអើយ អញ្ចឹងពិបាករនឹកមុខម្ហូប។ ប្តីរបស់ខ្ញុំបានទឹកស៊ុបអញ្ចឹងអី អូ និយាយថាចូលចិត្ត បើកតែឆ្នាំងមកដឹងតែញឹមខ្ជិបហើយ។ ទឹកស៊ុបហ្នឹងយើងអត់ភ្លេចទេបងប្អូន គឺខ្លាញ់ជ្រូក ខ្លាញ់ដែលគេកកហើយអញ្ចឹង យើងដាក់បន្តិចទៅ ហើយដាក់អំបិលមួយចឹប ប៊ីចេងមួយចឹបទៅហើយ។ មុខម្ហូបបែបចិនហ្នឹងមានអីចេញរួចក្រៅពីឆាទេបងប្អូនអើយ។ មានបងស្រីម្នាក់ក៏ខមមិន អូ ថ្ងៃហ្នឹងឆាទៀតហើយមែនតែបងប្អូន ផ្ទះខ្ញុំភាកច្រើនម្ហូបភាកច្រើនតែឆាទេ ឆាស៊ុបឆាស៊ុបនឹងឯង យូរយូរហ្នឹងបានមានមុខម្ហូបចំហុយម្ដងទៅ ចំហុយត្រីឬក៏ចំហុយពងមាន់អីអញ្ចឹងទៅ។ តែសម្រាប់គ្រួសារខ្ញុំ ប្តីរបស់ខ្ញុំគឺគាត់ចូលចិត្តដែរ មកអនុស្សាវរីយ៍តែរឿងទឹកស៊ុបប៉េងប៉ោះពងមាន់ ហើយទឹកស៊ុបននង ហើយនឹងតៅហ៊ូនឹងបងប្អូន។ កាប្តីរបស់ខ្ញុំគាត់នៅខ្មែរ ខ្ញុំអត់ចេះធ្វើម្ហូបអីទេ ម្ហូបចិនហ្នឹងខ្ញុំឃើញឲ្យក្មេករបស់ខ្ញុំហ្នឹងគាត់ធ្វើម្ហូបហ្នឹងឯង ទឹកស៊ុបហ្នឹងរាល់ដងអញ្ចឹង ទឹកស៊ុបប៉េងប៉ោះពងមាន់ ទឹកស៊ុបននង ហើយតៅហ៊ូ ដល់ពេលអញ្ចឹងឲ្យតែរាល់ពេលធ្វើទឹកស៊ុបហ្នឹង ដឹងតែខ្ញុំធ្វើពីរមុខហ្នឹង ធ្វើទឹកស៊ុបប៉េងប៉ោះ ថ្ងៃស្អែកហ្នឹងធ្វើទឹកស៊ុបននង និយាយធ្វើដូរថ្ងៃរហូត ដោយសារយើងអត់ចេះធ្វើម្ហូប ប្តីក៏អត់ចេះ ប្រពន្ធក៏អត់ចេះ អញ្ចឹងឈរមើលក្រោយខ្នងឪក្មេករហូត ពេលឪក្មេកចូលធ្វើម្ហូបសាច់ឬក៏ឆាអីអញ្ចឹង ដឹងតែមើលឲ្យគាត់ដាក់គ្រឿងអីគេខ្លះ ស្នុកយើងរៀនធ្វើតាមគាត់ ដោយសារគាត់ជូនប្តីរបស់ខ្ញុំទៅនៅខ្មែរនឹងបានតែកន្លះខែទេ ឪក្មេកខ្ញុំគាត់ឡើងមកវិញអញ្ចឹងណា ហើយប្តីរបស់ខ្ញុំគាត់នៅយូរយូរទៅ គាត់ចេះហូបទាំងម្ហូបខ្មែរ ចេះហូបទាំងម្ហូបចិន អត់រើសទេ គាត់អត់ចេះធ្វើម្ហូបតែគាត់អត់រើសបងប្អូន ប្រពន្ធធ្វើអីគាត់ហូបនឹង និយាយទៅស្រួលមែនតែន។